នេះវាជារឿងពិតនៃដំណើរប្រវត្តិសាស្ត្រនៃដំណើរប្រវត្តិសាស្ត្រអញ្ចឹងបានខ្ញុំដាក់ចេញគោលនយោបាយធ្វើម៉េចដោះមីនដែលខ្ញុំបញ្ជាក់ច្រើនលើកការសារហើយគោលដៅរបស់ខ្ញុំប្រែក្លាយតំបន់អតីតសមរភូមិឲ្យក្លាយទៅជាតំបន់អភិវឌ្ឍប្រែក្លាយតំបន់ខ្សែព្រំដែនទាំងអស់ឲ្យទៅជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍអញ្ចឹងឥឡូវផ្ទៃក្នុងអាចចាត់ទុកថានៅក្រោម10%ដែលមិនទាន់បានដោះស្រាយនោះគឺជាអ្វីគឺជាមីនដែលខ្ញុំបាននិយាយអំបញ្ញមិញនេះអញ្ចឹងត្រូវបញ្ហាហើយណាស់ថ្ងៃនេះខ្ញុំមកដាក់ចេញបទបញ្ជាដោះមីននៅក្នុងទឹកដីប្រមាណពាន់ហិកតាដែលនៅសល់។